ចាប់តាំងពីផ្សារវត្តមនីសាគរក្នុងចិត្តត្រេកអរសំដៅទៅភូមិកំណើតឆ្លងគោកឆ្លងស្ទឹងកាត់ចងកាពតខំដើររារួតតាមចំការមកកង់រដូវវស្សាគុំគីថ្លាយងទន្លេមេគង់នាំខ្ញុំទៅភូកងប្រាក់ទីកងនេះហើយតែខ្ញុំជុំពាក់ដូចរតែបាក់នៅកណ្ដាលផ្លូវក្រអូបក្លិនផ្កានៅក្រីពេលក្រៃរាល់ពេលរាត្រីដូចក្លិនស្រីពៅអីលើបើអើយប្រងនៃក្លិនផ្កាណាក្រីនារីក៏ប្រាក់អង្សូរួមរាក់ស្មោះស្ម័គ្រនឹងណាក្រីស្រីបំណាច់បកមកក្នុងពេលរីត្រីបានត្រឹមសំដីក៏អស់ចិត្តដែរក្លិនផ្កាណាក្រីពេលក្រៃរាល់ពេលរីត្រីដូចក្លិនស្រីពៅអប់ក្នុងអង្ការថាឲ្យបងទៅលូលូអីលើបើបានអីប្រងនៃក្លិនផ្កាណាក្រីនារីក៏ប្រាក់បងសូរួមរាក់ស្មោះស្ម័គ្រនឹងណាក្រីស្រីបំណាច់បកមកក្នុងពេលរីត្រីបានត្រឹមសំដី
អស់ចិត្តដែរ